ជាមិត្តភក្តិរបស់យ៉ាស៊ីមែនទេលោកមានដឹងថាយ៉ាស៊ីនៅណាទេខ្ញុំបានតាក់ទងទៅលោកពូជាមីដែរតែគាត់មិនបានលើកទូរស័ព្ទទេគាត់គាត់ទៅខលមកប្រាប់វិញតែពេលនេះនៅមិនទាន់បានទទួលទូរស័ព្ទគាត់សោះចុះផាត្រីស៊ីវិញពួកគេមានបាត់ដំណឹងអីដែរទេខនសឺតអ្នកខាងឈុំដៃមានក្លិនក្រអូបឈ្ងុយពីក្រូចឆ្មាថែមទៀតផងសង្ឃឹមថាបានណែជួយជម្រុញបាច់ឆ្លាតវៃរបស់អ្នកសូមមិនជុំមកទស្សនាផ្ទះគំរូពិតនិងទទួលយកព័ត៌មានលម្អិតតាមរយៈបុរីពេញហួរ